ថ្ងៃនេះដែលបាននេះជួបចងឯងមួយតែចង់ដឹងថានឹងធ្វើម៉េចបានរឹងបានហើយវាប្រកាសអីខ្ញុំមកសើចច្បាស់ហ្នឹងតែគាត់ថាលីទៅគេបោះចងឯងល្អពីរបស់ខ្លួនឯងណាមានមួយទៀតជុំនេះដែលបាននេះជួបចងឯងមួយតែចង់ដឹងថានឹងធ្វើម៉េចបានរឹងបានហើយវាប្រកាសអីខ្ញុំមកសើចច្បាស់ហ្នឹងតែគាត់ថាលីទៅគេបោះចងឯងល្អពីរបស់ខ្លួនឯងណាមានមួយទៀតជុំចង់ដឹងថានឹងធ្វើម៉េចបានរឹងបានហើយវាប្រកាសអីខ្ញុំមកសើចច្បាស់ហ្នឹងតែគាត់ថាលីទៅគេបោះចង់ឲ្យល្អពីរបស់ខ្លួនឯងណាមានមួយទៀតជុំ